ភិក្ខុនឹងទៀតសោតប្រគេនតលត្រឹមត្រូវតាមហត្ថបាសដែរបើមិនត្រឹមត្រូវតាមហត្ថបាសក៏អត់បានដែរឆានអត់កើតទេឯកាលពីមិនតាន់បួសចង្ហាន់គេដាក់ទៅចិត្តតែមដួសឆានបានឯនៅនេនធ្វើចង្ហាន់លួនឯងចេះឆានបានឯអត់ពីណាប្រគេនអត់អីទេប៉ុន្តែភិក្ខុនឹងតលគេប្រគេនត្រឹមត្រូវតាមហត្ថបាសទីព្រោះអីវាមានភិក្ខុខ្ជិលមានភិក្ខុមួយបួសហើយនៅវត្តហ្នឹងអាជាយវត្តហ្នឹងមានខ្ទមអ្នកតាអ្នកតាហ្នឹងប្រហែលជាប្រកែទៀតទៅធ្វើគេហ្នឹងឲ្យតែគេឈឺអ្នកខ្លះឈឺពោះអ្នកខ្លះចុកពោះមកបន់អ្នកតាហ្នឹងចេះតែជាខ្លះយកចេញមកថ្វាយខ្លះនំនៀលខ្លះនំអាកោខ្លះមន់ស្ងោហើយលោកនៅក្បែរខ្ទមអ្នកតាហ្នឹងចេះតែលបមើលតែគេថ្វាយហើយគេទៅបាត់ហើយទៅលបមើលអ្នកតាឆាប់មិនឃើញអស់ហងអញ្ចឹងលោកយកឆាប់ដល់ឲ្យយកឆានទៅដូចជាស្រួលគេអញចាំបាច់ទៅដើមបិណ្ឌណាតានឹងសបោយ៉ាងហ្នឹងអង្គុយតែហ្នឹងចាំមកឆានបោះណាតារាល់ថ្ងៃឲ្យតែដល់ម៉ោងគេទៅបិណ្ឌឯងទៅអង្គុយតែក្បែរខ្ទមណាតាយកតែរបស់ណាតាឆានរាល់ថ្ងៃយូរយូរធាត់ធាត់មានប្រហែលប្រគូសន្និវត្តហ្នឹងឯងតាមមើលនោះដល់ឲ្យធាត់ពេកអញ្ចឹងវាលាន់មាត់ឆ្ងល់គេថាជាមួយអង្គនោះមិនដែលឃើញទៅបិណ្ឌផងឯងមិនក៏ធាត់នេះបានឲ្យឆាននោះចាំលោកមើលមើលលោកបានឲ្យឆានស្រាប់តែទៅលោកមើលលោកឃើញលោកនឹងឯងនៅតែក្នុងយកអានេះអាមន់ស្ងោរបស់ណាតាមកឆានអូលោកនឹងខូចយកតែបងណាតារឿងនឹងដឹងដល់ព្រះបងបញ្ញត្តិភ្លាមលែងឲ្យយករបស់ទៅពេទ្យឆានបើគេមិនតន់ប្រគេនកុំយកអញ្ចឹងដាក់ទៅណាតាចប់ហើយគេអត់ប្រគេនលែងឲ្យយកបានឲ្យបិណ្ឌទាំងអស់គ្នាបិណ្ឌបាតអញ្ចឹងលោកបិណ្ឌបាតមិនមែនលោកដើរសុំទាននេះគេប្រោសសัตว์ទៅជួយបិណ្ឌទៅញាតិញោមអាឡ័យទៅស្រែចំការច្បារដំណាំហើយមិនបានទៅវត្តមិនបានទៅសាលទៅទានគេលោកថ្ងៃណាមួយស្លាប់ព្រោះទៅសង្ឃឹមអីញោមអត់ដឹងសង្ឃឹមអីទេហើយបើបានលោកមកដល់ទៅដាក់ចង្ហាន់ប្រសងផងបានបន់ខ្លួនយើងផងបានបន់ជូនមាតាបិតាផងដែរឥឡូវចូលសំណួរប្រគុនម្ចាស់សួរមិញគេថាបួសសងគុណម៉ែមិនគុំទៅដាំបាយជូនម៉ែឲ្យម៉ែមកដាំជូនឯងសូមបញ្ជាក់ថាអញ្ចេះគ្រួសារខ្លះណាញោមអត់ដែលចូលវត្តទេមិនដែលចេះថ្វាយអង្គមលោកមិនដែលធ្វើបុណ្យទេដល់តែមានកូនមួយមកបួសចេះតែមកអាបងធ្វើការនៅម្ពិញមកដល់ផ្ទះហ៎នឹកលោកប្អូនណាតែងតែដោះគោស្គរសសិនទៅលេងលោកប្អូនទៅដៃទៅទេវាមិនសមបានស្គរក្របបានទៅដោះគោចូលមកលេងលោកប្អូនថ្វាយអង្គមឃើញណាឃើញចេះធ្វើបុណ្យបងមួយឃើញណាមកដល់ទៅលោកទៅលេងផ្ទះហ៎ដាំទឹកដាំឆៃប្រគេនលោកឃើញណាឃើញចេះណាចេះមួយទៀតដាំទឹកប្រគេនលោកចេះធ្វើបុណ្យហត់ធ្វើចង្ហាន់ប្រគេនលោកដល់ឲ្យញោមនឹងអញ្ចឹងដែរទេលោកកូនអញនៅវត្តជួយស្ដៅអញទៅសិនដាំស្លោដើម្បីមកវត្តចូលវត្តញឹកនឹងដោយសារតែមានកូនបួសក៏មិនគាត់មិនមកទេបងប្អូនខ្លះមិនងាយចូលវត្តដែរហើយអញ្ចឹងហើយគេថាបួសសងគុណម៉ែសងគុណឪនឹងខំជឿថាចេះស៊ូគេឲ្យត្រីមនុស្សគេមិនណែស៊ូគេបង្រៀនមនុស្សឲ្យចេះស្ទូចត្រីកុំឲ្យត្រីមនុស្សតែឲ្យឲ្យមកអាយុវាមិនចេះស្ទូចខ្លួនឯងទេខ្មែរយើងថាអើបង្រៀនមនុស្សឲ្យចេះដាំបាយគ្រាន់បើជាងទៅដាំបាយមនុស្សហូបយ៉ាងណាមិញព្រះពុទ្ធសាសនាថាធម្មទានឆ្នាំទានទាំងពួងបង្រៀនមនុស្សឲ្យចេះធ្វើបុណ្យណាគ្រាន់បើយើងទៅធ្វើបុណ្យឲ្យគេយើងបង្រៀនម៉ែបង្រៀនឪឲ្យចេះធ្វើបុណ្យណាយើងនៅផ្ទះដាំស្លោជូនគាត់មែនប៉ុន្តែគាត់ហូបបានប្រហែលថ្ងៃស្រាប់តែស្លាប់ទៅធ្លាក់នរករាប់លានឆ្នាំមកណោះឃើញទេប៉ុន្តែបើគាត់យួរមកស្រាក់ពីស្រាក់មកប្រគេនលោកណែគាត់បានបុណ្យក្នុងបច្ចុប្បន្នអនាគតជាតិបានកើតមនុស្សទេវតាមនុស្សទេវតារាប់លានជាតិទៅមុខឃើញទេឃើញជួយគាត់បានឆ្លងជាតិដែរអាបាយកូនជូននឹងបានហូបតែប្រហែលថ្ងៃនឹងទេប៉ុន្តែបើគាត់ចេះធ្វើបុណ្យណាធ្វើឲ្យគាត់បានសុខរាប់ជាតិទៅមុខ
អាហ្នឹងហើយបានគេថាបួសហ្នឹងសងគុណឪពុកសងគុណម្តាយញោមឲ្យម៉ែឪខ្លះមានទោសត្រូវធ្លាក់នរកល្មមល្មមរួចខ្លួនស្ត្រាសុបិនកុមារពីដើមពីរអ្នកប្តីប្រពន្ធហ្នឹងធ្វើស្រែចម្ការកាប់អស់កាប់ព្រៃវល់លក់នៅផ្ទះដាច់ថ្ងៃពីគេក៏លៀតព្រៃអត់មានកូនសោះថ្ងៃមួយយល់សពខាងភៀកទីខាងស្រីនេះក៏យល់សពថាគេរុកក្នុងព្រៃរអស់រវមវិញផ្លូវចេះតែរុករុកទៅរផ្លូវចេញមិនឃើញស្រាប់តែជួបសមុទ្រថ្មងភ័យពេកលើកដៃបួងសួងស្រាប់តែចេញអីស្័យហោះចុះពីឋានលើមកដាក់កៅមនីម្ដុំឲ្យលើដៃហើយជូនផ្លូវត្រឡប់មកវិញមកដល់ផ្ទះវិញដោយសុខសាន្តភ្ញាក់ឡើងនិយាយយល់សពនឹងប្រាប់ប្តីប្តីដឹងថាយល់សពចម្លែកណាស់ទៅរកគ្រូហៅឲ្យទាញសិនគ្រូហៅនោះទាញដីសទាញក្តារមកបានគ្រូហៅនឹងចាប់ផ្ដើមគូគុណលេខដល់ឲ្យគិតគូមើលចឹងទៅញោមដឹងថាអូណ៎ឯងមានកូនមួយល្អមានកូនមួយប្រកែណាស់អនាគតទៅបានកូនមួយហ្នឹងកូននឹងជួយឪពុកជួយម្ដាយលែងទៅនរកទៅប្រែទេដែលថាកូននឹងលើកមុខពុកម៉ែជួយគ្រួសារអូយអរណាស់លឺថាបានកូនមួយមិនយូរប្រមាណក៏មានផ្ទៃពោះមានកូនមែនដល់តែមានកូនមែនមិនយូរប្រមាណស្រាប់តែប្រសូតបានមកកូនប្រុសនឹងល្អអើយល្អប៉ាជាល្អដូចងារងារយើងអញ្ចឹងណាល្អណាស់ហើយកូននឹងចរិតបានហ្មងកូនគេចោះមកពីឋានសួគ៌ណាញោមដល់អញ្ចឹងទៅញោមញាតពុទ្ធបរិស័ទឮតំណឹងថាគេធ្វើបុណ្យនៅឯវត្តចេះតែសួរម៉ែម៉ែវត្តហ្នឹងនៅឯណាទៅវត្តហ្នឹងខ្ញុំចង់ទៅវត្តដល់តែឮថាចង់ទៅវត្តម៉ែហ្នឹងក៏ប្រាប់ផ្លូវទៅវត្តទៅវត្តឃើញគេធ្វើបុណ្យអញ្ចឹងជ្រះថ្លាហេតុតែមនុស្សមាននិស័យវិជ្ជាមុនមកដល់តែមកឃើញគេធ្វើបុណ្យជ្រះថ្លាទៅវិញសុំម៉ែម៉ែខ្ញុំចង់ទៅរៀនធម៌នៅវត្តលោកតាបង្រៀនបានម៉ែនឹងយកមកទុកដាក់ឲ្យលោករៀនឲ្យលោកបង្រៀនដូចពីដើមថាយកមកផ្ញើទៅទុកស្បែកណែទុកតែស្បែកហើយឆ្អឹងឯងមិនអញ្ចឹងញោមណាទុកតែភ្នែកហើយឆ្អឹងឯងអាសាច់ឈាមប្រគេនបដិជាប្រគុណណាទុកតែភ្នែកហើយឆ្អឹងឯងអានឹងបានន័យថាម៉េចអាកូនឯនោះភ័យនោះអង្គុយរួញពមានមកកលោកនឹងវាយអញខ្ទេចឯងម៉ែឲ្យវាយវាយអស់ទុកតែឆ្អឹងតែឲ្យបាក់តែឲ្យខ្វាក់ភ្នែកឯងមើលទៅសាច់នឹងឲ្យវាយខ្ទេចតាមពិតមិនមែនអញ្ចឹងឯងគេថាឲ្យទុកតែឆ្អឹងហើយនឹងភ្នែកនឹងភ្នែកនឹងអនាគតឆ្អឹងនឹងឲ្យផ្លាយទៅជាចំហចំអឹងសសរនៃគ្រួសារនឹងប្រទេសជាតិឯតាហើយអញ្ចឹងចង់ឲ្យកូននឹងរៀនសូត្រឲ្យចេះដឹងទេមិនមែនឲ្យវាយទឹកឆ្អឹងទេដល់អញ្ចឹងទៅក៏ទៅរៀនរៀនទៅនិយាយពីឪពុកនោះវាស្លាប់បាត់ទៅហើយញោមឲ្យបាញ់សัตว์មួយជាតិទៅកើតជាប្រែតស្លាប់ទៅកើតជាប្រែតលូនលិតផ្ទុះលិតកំរងសាកសពមូនលិមួកស្រាប់តែកូននេះនឹងឃើញនាងពស់តូចតូចអញ្ចឹងណាចេះតែមកជួយច្រកស្រាក់ជួយបោសសម្អាតវត្តជាមួយលោកនេននឹងជ្រះថ្លាទៅសុំម៉ែបួសដំបងសុំលោកតាលោកតាថាអាត្មាមិនអាចបំពោះបានទេតោះឡាម៉ែឪអនុញ្ញាតសិនដល់អញ្ចឹងក៏មកសុំម៉ែម៉ែយំទៅហ្មងកូនឯកូនអពុកឯងស្លាប់ចោលបាត់ទៅហើយអត់ពីអពុកឯងទៅម៉ែសង្ឃឹមថាបានកូនឯងនៅជាមួយម៉ែបើកូនឯងទៅបួសចោលម៉ែម៉ែក៏ព្រាតែម្នាក់ឯងម៉ែមិនទុកចិត្តទេមានតែម៉ែនឹងរីករាយដល់ស្លាប់កូនឯងដឹងទេមកពីធ្វើការរាល់ថ្ងៃពេលណាដែលម៉ែហត់ម៉ែលឿយឲ្យតែឃើញមុខកូនម៉ែមានកម្លាំងឡើងវិញបានបលែងលេងជាមួយកូនម៉ែសប្បាយចិត្តណាស់ព្រោះនៅតែពីរនាក់កូនបើកូនឯងទៅបួសចោលម៉ែមានតែម៉ែនឹងសម្លាប់ខ្លួនឯងហើយទៅកូនឯងសម្លាប់ម៉ែហើយទៅចាំទៅបួសបើទុកតែកូនឯងទៅម៉ែនៅក៏គង់តែស្លាប់ដែរ
កូនថាម៉ែកុំខ្វាត់កូនឪពុកស្លាប់បាត់ទៅកូនចង់បានបុណ្យសងគុណម៉ែសងគុណឪពុកម៉ែកុំខ្វាត់ឲ្យកូនសុំទៅបួសកូននឹងរត់ទៅបួសបានមែនម៉ែស្វាងតយមទៅក៏រស់ស៊ីធម្មតាកាប់អស់កាប់អីថ្ងៃមួយនេះបាច់អស់មកដល់ដើមឈើធំហត់ពេកតលាក់ព្រោះរាក់ខ្លួនដេកក៏លក់ទៅគេហៅថាយល់សពខ្លះហៅថាផ្លឹកសម័យកាលនោះពួកយមបបាលដើរប្រមូលមនុស្សកលែងណាកលែងណាដែលមនុស្សយើងអត់មានធ្វើបន់ទៀនបើកងអាស្លាប់ទៅនរក់ទៅប្រែតដែលមកចាប់ប្រមូលយកទៅនរក់ដល់តែមកដល់ទៅឃើញយាយនឹងកំពុងអត់ដេកអើយាយនេះមិនដែលធ្វើបន់ធ្វើសិលអីគេទេកងទៅនរក់ដល់ហើយចាប់គាត់យកទៅនរក់ទៅដល់យមរៀងសួរថាមើលយាយធ្វើបន់អីខ្លះអត់ផងដែលបានធ្វើសិលអីគេអត់ផងដល់តែសួរទៅអត់យកទៅបោះក្នុងដៅនរក់អា50យោជន៍កលែងឃើញអាភ្លើងនរក់ហ្នឹងពណ៌ដូចពណ៌លោកអូអញមានកូនមួយទៅបួសដែរលោកកូនអូជួយញោមផងលោកកូនគ្រាន់តែប៉ុណ្ណឹងណាផ្កាឈូកប៉ិនកង់អាទេខុសត្រយកមកបានបោះទៅផ្កាឈូកត្រជាប់អាខ្លះទៅចាប់ជើងយាយហ្នឹងយកមកបោះម្ដងទៀតលែងអា100យោជន៍ម្ដងបោះទៅអា100យោជន៍ផ្កាឈូកកាន់តែធំខុសត្រជាប់ទៀតចាប់ជើងមកទៀតបោះទៅអា1000យោជន៍ផ្កាឈូកកាន់តែធំត្រទៀតហេឆ្ងល់ណាស់ធ្វើការនៅឋាននរកយូរហើយតែបោះទៅវាធ្លាក់ឲ្យចូលយាយនេះបោះមិនក៏មិនចូលចាប់យាយនឹងយកទៅឲ្យយមរាជសួរម្ដងទៀតយមរាជថាមើលយាយយើងសួរយាយឯងថាមិនដែលបានធ្វើបន់ធ្វើទានអីទេហើយចុះមិនក៏បោះទៅមានការឈូកត្រយាយនឹងថាលោកម្ចាស់ហើយខ្ញុំឃើញភ្លើងនឹងវាពណ៌ដូចជាពណ៌លោកកូនខ្ញុំនឹកថាអើខ្ញុំមានកូនមួយបួសលោកកូនអើយជួយញោមផងគ្រាន់តែប៉ុណ្ណឹងក៏ស្រាប់តែផ្កាឈូកត្រជាប់អញ្ចឹងទៅបានយើងនិយាយថាយាយសំនាងហើយបានកូនមួយបួសយាយសំនាងធំណាស់មានទោសធ្លាក់នរកល្មមល្មមអាចរួចខ្លួនអញ្ចឹងអាចរួចខ្លួនអញ្ចឹងអញ្ចឹងយាយអាចចេញផុតពីទីនេះបានទៅជាមនុស្សវិញប៉ុន្តែខំធ្វើបុណ្យណាកុំឲ្យមកកន្លែងនឹងជាលើកទី2ឲ្យយមប្របាននាំមកមកដល់ចូលក្នុងរូបគាត់នឹងវិញទៅគាត់ស្វាងដឹងខ្លួនឡើងទូលាបាច់អស់មកដល់ផ្ទះតរៈព្រោះដើរប្រាប់ញាវទៅមកមកបងប្អូនអើយទៅជួយធ្វើបន់បួសកូនខ្ញុំណានាទៅណានាមិនទៅមិនកើតទេនរោប្រែតមានពិតប្រកបណានាមិនជឿមិនបាននេះខ្ញុំឃើញផ្ទាល់អស់ហ៎ដើរប្រាប់ញាវមកត្រួសចូលទៅដល់វត្តទៅថ្វាយអង្គមលោកកូនមុនសឹកសិនលោកកូនមុនសឹកមកវិញលោកកូនលោកឯនោះសោកណែព្រៀតហើយហើយញោមមិនម៉េចក៏មកឲ្យអាត្មាសឹកអាត្មាស្រឡាញ់ខ្លួនណាអាត្មាមិនសឹកទេញោមថាសឹកមកលោកកូនសឹកមកអេអាត្មាមិនសឹកទេថាសឹកមកហើយញោមអាម៉េចណាហេខ្ញុំកណាចង់ធ្វើបុតបុះឲ្យបានតតដៃទូត្រៃឲ្យបានខ្លួនឯងមកពីកាលបុះមុនខ្ញុំកណាមិនបានបំបុះមិនបានទូត្រៃសូមឲ្យលោកកូនសឹកមកចាំខ្ញុំកណាអ្នកបំបុះបានលោកសឹកមកឲ្យញោមបំបុះម្ដងទៀតវាគប់ជួននឹងដល់អាយុពីខោកបុះជាពីខោកតែមកទៅអាថ្ងៃហ្នឹងនិយាយពីប្រែតជាអពុកឃ្លានពេកដើរតលឹកផ្ទុះលឹកកំរងសាកសពវាចៃដល់អាចារ្យគេហ្នឹងគេដឹកនាំឲ្យទៅទឹកកសលផលបន់ភ្នោះហ្នឹងឲ្យដល់អពុកដល់អីហ្នឹងផងអពុកកើតអត់មានចំណីអាហារបានចំណីអាហារទឹកបរិភោគត្រឹមថ្ងៃហ្នឹងឯងម៉ែហ្នឹងបួសតកូនរួចស្រេចថ្វាយខ្លួនចូលកាន់សិល5សិល8គេដែរនៅវត្តដែរលោកកូនហើយលែងប្រហែលហើយចាប់ពីថ្ងៃហ្នឹងទៅម៉ែហ្នឹងក៏ថ្វាយខ្លួនសមមាទានសិលដែរចូលកាន់សិលទៅធ្វើបន់ជាមួយកូនទីបំផុតទៅកើតក្នុងឋានសួគ៌ទាំងអស់គ្នាទាំងកូនទាំងឪពុកទាំងម្ដាយទៅស
ដាច់ជាប្រគុណឃើញណាបើកុំតាបានអានិសងកូនបួសនឹងបានអីជួយរួចបើលេសាទាំងពីរអ្នកប្តីប្រពន្ធនឹងណោះម្លេះមិនទាន់ចេញពីនរកផងប៉ុន្តែដោយសារកូនបួសឃើញសក់ចម្រើនណាមានតាមួយទៀតគាត់បួសកូនទៅវាក្រជាពោអត់មានអាចពោផាបានដូចឥឡូវលែងអាចពោសបកសបកកចៅដូចកចៅដូនទាវអញ្ចឹងសបកឈើក្រាស្លៀកទៅវាក្រាស់ក្បិនបាវដើរទៅលាន់ផ្លាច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 ់ហើយគាត់ចំណាំលោកកូនអញតែមុនមកលឺផ្លាច់ផ្លាច់ហើយឲ្យតែលឺផ្លាច់ផ្លាច់លោកកូនអញស្រាប់តែគាត់ធ្វើអំពើកម្មឯណាមួយមិនស្រួលញោមឲ្យស្លាប់ទៅធ្លាក់ទៅក្នុងរូបវាចាយដល់អាភ្លើងរូបនឹងវាឆេះលាន់ផ្លាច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 ់នឹកឃើញអើដូចជាពលលោកកូនអញអើមែនអញបានបួសកូនមួយដែរអ្នកឃើញអាបុនកសលខ្លួនឯងធ្លាប់ពំពោះកូននឹងចេញរួចផុតពីនរោនឹងមកទៀតតែកើតឋានសួគ៌ទៅណែបួសសងគុណឪពុកសងគុណម្ដាយអញ្ចឹងឯងប្រគុណម្ចាស់ម៉ែឲ្យមានតូនតែជួយត្រូវធ្លាក់នរោអីរួចខ្លួនដោយសារអានិសងភ្នោះអានឹងនិយាយពីសងគុណម្ដាយឯអ្នកពំពោះគេមិនមែនកូនបកើតក៏បានបុនដែរពំពោះកូនអ្នកដតីពំពោះចៅពំពោះក្មួយសតតែបានបុនបានអានិសងឲ្យទាំងអស់នឹងសូមបដាយជាប្រគុណនិមន្តជ្រាបបើសិនជាវែងពេកស្រាប់ចាញ់ផងហើយខ្វះតណាបន្ថែមឲ្យពេញឲ្យកំពុងញាត់ឲ្យណែនមិនបាច់គៀមាត់ទេសូមនិមន្តទទួលសាធុបាច់គៀមាត់ទេហើយបើច្រើនលោកឲ្យច្រាបច្រាបចាញ់ធ្វើដូចខ្ញុំកណាហ្នឹងជាងច្រាបធัวបើធរនឹងមើលឃើញផងបើមើលឃើញដោយប្រត្រៃបីដកនឹងដាក់គ្រឹបគ្រឹបគ្រឹបអស់ឡើយរួចដល់អនុថែដាក់បាច់បាច់អញ្ចឹងមកឮប៉ុន្តែវាអត់ឃើញតែមិនអីទេអនុថែល្មមសំរុំហើយអនុថែតំដែងរៀបរាប់មកទៅតាមកម្ពីតាមដីកាអញ្ចឹងមែនទេញោមរឿងកូនចៅប្រុសស្រីបួសនឹងគឺបួសសងគុណឪពុកម្ដាយពិតប្រាកដមែនញាតញោមពុទ្ធបរិស័ទអរឿងស្បង់ស្បៃត្រៃជីវោឯនេះមិនងាយទេណាញោមមិនងាយបានប្រកេនហើយក៏មិនងាយបានទូលត្រៃនឹងដែរហើយត្រៃនឹងមិនមែនធម្មតាទេណាញោមត្រៃនឹងមានទៅសម័យកាលមានពុទ្ធសាសនាទេសម័យណាអត់មានពុទ្ធសាសនាកុំសង្ឃឹមតែច្រឡំបានទូលត្រៃអីគេអត់មានបានទូលត្រៃទេអញ្ចឹងពេលនឹងញាតិញោមសំណាងហើយមានត្រៃជីវោនេះទូលទៅហើយត្រៃនឹងមិនមែនជាមនុស្សធម្មតាយកមកស្លៀកយកមកពាក់កើតទេណាញោមមិនមែនមនុស្សធម្មតាដូចឥឡូវនិយាយណាមួយយកស្បង់យកជីវោទៅស្លៀកហួយតាណាមួយយកស្បង់យកជីវោទៅស្លៀកតាំងខ្លួនឯងធ្វើជាភិក្ខុនៃតាំងខ្លួនឯងធ្វើជាសាមណេរតាំងខ្លួនឯងធ្វើជាភិក្ខុមើលបំមិនជាតិនឹងអាភ័ព្វក្នុងជីវិតនឹងខាតបួសរហូតឡើងឯងចូលក្នុងអាភ័ព្វបុគ្គលអូមែនទេអញ្ចឹងតលតអ្នកដែលពិសេសខ្លាំងណាស់បានទូលត្រៃបានបដាត់គ្រងនៅស្បង់គ្រងនៅជីវួនហ្នឹងតលតែត្រឹមត្រូវទៅតាមធម៌តាមវិន័យជាច្បាស់ប្រកបណាស់ញោមអញ្ចឹងស្អែកចែកគ្នាទូលទៅចង់ទូលត្រៃឲ្យចែកគ្នាទូលឲ្យទៅហើយជាពិសេសទូលឲ្យមើលត្រៃនឹងផងត្រៃនឹងពូអីដូចអនុថៃលើកឡើងណាមានយាយម្នាក់នោះក៏តែងដាក់បាតលោកអញ្ចឹងដាក់បាតទៅទលឹងមើលទៅលោកទៅជាពូក៏ហោមខំអង្គុយចាំមើលផ្លូវអញ្ចឹងឯងលោកមាត់មកគឺជាពូហ្នឹងឯងហើយស្រាប់តែពេលគាត់
ផ្លត់សតីពេលគាត់ស្លាប់ទៅទៅកាន់ណាកន្លែងនរោះណែទៅដល់កន្លែងនោះគេសួរមើលយាយឯងបានធ្វើបន់ធ្វើអីដល់ពីមុនមកថាអត់ទេខ្ញុំមិនដែលធ្វើអីទេរស់នឹកមិនឃើញរស់នឹកមិនឃើញអញ្ចឹងទៅញោមឯងក៏លេចមើលទៅឃើញភ្លើងនរោះឆេះសន្ទោសន្ទៅភ័យតែមើលទៅឃើញភ្លើងពណ៌ដូចជាពណ៌អញ្ចឹងក៏ចាប់ដើមនឹកឃើញយីអញធ្លាប់ប្រកេនចង្ហាន់ដល់លោកដែរតើនោះនឹកឃើញអញ្ចឹងបានរួចចាកន្លែងហ្នឹងរួចចាពីនរោះហ្នឹងដោយសារអីដោយសារតែធ្លាប់បានឃើញដូចតែបានទូលត្រៃបានទូលអីហ្នឹងពិសេសណាញោមអញ្ចឹងជាស្បង់ជាពូនជាទុំជ័យរបស់ព្រះអរហន្តផងដែរឥឡូវខ្ញុំកណានឹងថែមបន្តិចតែប៉ុណ្្នឹងឯងតែចង់សួរអនុថែថែមទៅទៀតរឿងអានីសង9នេះតើបួសហ្នឹងឯងដូចថាម្ដាយ9កូនបានអីសង់ប៉ុណ្ណាអុយប្រពន្ធ9ប្ដីហ្នឹងបានអានីសង់ប៉ុណ្ណាហើយជីដូន9ចៅហ្នឹងឯងបានអានីសង់យ៉ាងណាឬក៏មិនមែនជាសាច់ជាញាតិទេប៉ុន្តែចេញថ្លៃ9ឲ្យគេទៅព្រោះតែអ្នកនោះក្រអត់ទ្រព្យសម្បត្តិអត់ស្បង់អត់ជីវមាយទៅបួសបានអីជួយឧបត្ថម្ភចេញពោះឲ្យតើបានអានិសង្ឃយ៉ាងណាដែរមើលប្រគេនអនុថែទីក្រុងភ្នំពេញថ្ងៃហ្នឹងអនុថែមើលទៅប្រភពរៀងស្ងួតអត់សូវញឹមសោះមិនដឹងថាមានវិបត្តិរឿងអីក៏មិនដឹងមើលសូមរតននិមន្តឆ្លើយអត់គិតមើលជុំវិញខ្លួនទេខ្ញុំកណាមានអារម្មណ៍ថាដូចជាងឹតហើយខាងក្រៅតែសួរហ្នឹងដល់ម៉ោងគេទៅផ្ទះហើយសួរអត់ឈប់សារិកាចូលដេកសេកចូលតនំខ្មុំចូលតកងយាយតាតនំជិះចុកជើងពិខោសំយើងក៏ចុកចកេះចុកចកងបើមានគេរំវងប្រហែលគេកំពុងតែស្រឿចកេះហើយហើយនៅតែប្រឆេះមិនព្រមប្រឈប់ប្រយ័ត្នអស់អ្នកយ៉ាងកាញ់ខ្ញុំកណាមិនដឹងទេកាលមកតាមផ្លូវជីឡានមានកលែងខ្លះអាលាក់ញីញុកញីញុកមកអង្គុយលើក្រែមសបកឲ្យនៅតែមិនទាន់អស់ជាតាលាក់ជួនកាលច្រឡំអាលាក់ម្ដងដែរនឹកឃើញពាកមួយម៉ាត់គុណម្ចាស់ថាផ្លូវនឹងទៅត្រង់ដល់ប្រទីមានជ័យខ្ញុំកណាតើបើទៅត្រង់គ្មានដល់ប្រទីមានជ័យទៅចូលព្រៃភ្នំហ្នឹងតំងពីបាត់ដបងមកលិចត្រង់ផ្លឹងវាអត់ដល់ទេតោះឡបត់បែនកាច់មួយជើងខ្ញុំណាស់មកដល់ផ្សារជ្រៃមិនកាច់មកជើងហើយបើយើងត្រង់អត់មកហ្នឹងទៅលិចត្រង់រហូតចូលព្រៃហ្មងអញ្ចឹងធ្វើដំណើរវាបត់បែនអញ្ចឹងក៏ដែរកាលពេលវេលារបស់យើងក៏ត្រូវបត់បែនដែរប្រគុណម្ចាស់ប៉ុន្តែធម្មតាធ្វើស្រែចង់បានស្រូវដាំដំណាំចង់បានផ្លែចុះគេ9ហ្នឹងគេមិនចង់បានបុណ្យបានបុណ្យអីម៉េចគេត្រូវតែសួរអញ្ចឹងណាពុទ្ធបរិស័ទអានិសង្ឃភ្នោះនេះទី1អ្នកណាបាន9កូនឬក៏9អ្នកដតីអ្នកនឹងជាញាតិចិត្តរបស់ពុទ្ធសាសនាធម្មាសាវកសាងវត្តឧបធម្មសាសនាកសាងចេតិយ 84,000 ចូលទៅសួរព្រះមោគលីបតេសថែលោកម្ចាស់ខ្ញុំកណាជាញាតិចិត្តពុទ្ធសាសនាហើយនៅលោកថានៅទេញោមនៅទេហើអាមចឹងតើតាមានកូនចៅបួសហ៎បានញាតិចិត្តមានកូនតា2 9ទាំង2ទេហ្មងកូនស្រីពោះជាសង្ឃមិត្តាថេរីកូនប្រុសពោះជាមហានថេរឲ្យយកសាសនាទៅផ្សាយនៅលង្កាដល់ឲ្យយកសាសនាទៅផ្សាយកន្លែងនោះទៅស្ដាច់នៅលង្កានោះគេទទួលខំនាំគ្នាកសាងវត្តកសាងវត្តអារាមទាំងថឹករួចទៅចូលមកសួរថាលោកម្ចាស់សាសនានឹងតាំងមាំនៅស្រុកខ្ញុំនឹងហើយនៅលោកថានៅទេញោមហា
ហើយកសាងមនុស្សឲ្យគេធ្វើបន់ទៀនចង្ហាន់ឲ្យมันខ្វះប៉ុណ្ណឹងហើយมันតន់ទុកទៀតមកវាអីគេថាមកវាអត់មានកូនអ្នកស្រុកនឹងបួសបើអត់មានកូនអ្នកស្រុកនឹងបួសសាសនាតាំងអត់មមទេថ្ងៃណាមួយលោកមុនទៅស្រុកលោកអស់มันអស់លោកហើយតន់ឲ្យមានកូនអ្នកស្រុកនឹងបួសបានអ្នកលង្កាពំបួសកូនបានធ្វើឲ្យសាសនាតាំងមមឯអ្នកបួសនឹងជាញាតិចិត្តរបស់ព្រះពុទ្ធហើយញោមណាហើយផ្នែកខាងស្រុកខ្មែរនេះអ្នកមកផ្សាយសាសនាមហិនទៅឲ្យលង្កាឯនោះសោណធេនិងឧត្តរធេមកឲ្យខាងស្រុកខ្មែរនេះគេមិនដែលស្គាល់លោកទេញោមចៃដនមរយៈនោះវាមានអរិយទឹកមិនដឹងនេះគេថាកូនក្មេងវាលងទឹកសមុទ្រនោះចេះក៏លងងាប់លងងាប់ងាប់ញយពេកគេថាប្រកបគេមានអរិយទឹកចាប់ក្មេងហើយហើយចឹងត្រៀមកបិតកថាដៅលំពេងមិនថាអរិយទឹកឡើងមកចាប់ចាក់វាហ្មងញោមហើយថ្ងៃនេះមានអរិយទឹកឯណាប្រាប់ទៅលោកពីរអង្គមកតាមសពើឡើងពីមាត់កំពង់មកគេខ្លាចស្អីជិះសុលកុលសុលកុលប្រកែកតងោលប្រកបជាអរិយទឹកហៅគ្នាមកពេញភូមិអរិយទឹកឡើងគោកហើយមួយអរិយទឹកឡើងគោកហើយមានឯណាកបិតកថាមកពាត់លោកជាប់ហើយអរិយទឹកចងរតនាអរិយទឹកចាក់អរិយទឹកអរិយទឹកឯណាលោកលើកដៃខត់ថាញោមឯអាត្មាមិនអរិយទឹកឯអាត្មាអ្នកបួសនេះអ្នកបួសតាអ្នកបួសក្នុងពុទ្ធសាសនាមកផ្សាយយកធម៌មកផ្សាយជូនញោមហ្នឹងតំមតាប្រសាព្រੂត្រូវនេះត្រូវកបិតកថាគេបានគេជ្រះថ្លាបោះកបិតកថាស្វាយអង្គមសមាទានសិល5សិល8ស្វាយខ្លួនជាបាសក់គេចង់ឲ្យសាសនាតាំងមមគេប្រគេនកូនឲ្យបួសប្រគេនកូនឲ្យបួសប្រគេនវត្តអារាមប្រគេនដីធ្វើវត្តតតមកអ្នកខ្លះកសាងវត្តអូតគីអ្នកខ្លះកសាងវត្តណែនិគមក្នុងនិគមស្ដៅនិគមក្រៅជ្រួយស្ដៅទួលស្ងាត់ឯជ្រួយមកទេថ្មគោលឯហ្នឹងនាំគ្នាកសាងវត្តទល់សពថ្ងៃហ្នឹងមកហ្នឹងប្រវត្តិសាសនាចូលមកបានយើងនាំគ្នាបួសតាមស្ដេចម៉ងនោះនឹកថាឲ្យតនណាពំបួសធម្មាសោកហ្នឹងឯងឲ្យតែគេចុកបួសពំបួសទាំងអស់ពំបួសណាញោមណាហើយបរិយាជាអាចពំបួសគេអនាគតទៅទៅកើតឋានសួគ៌ចុះមកបានបួសខ្លួនឯងរួចចាក់ទុកទោសទៀតហើយចឹងអានេះសងបួសគេបានបនច្រើនណាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយភិក្ខុសង្ឃសរសើរនៅជុំជុំសរសើរថាយីព្រះអង្គប្រថែនោះបួសកើតពូជាស្ដេចសបោលុយកាក់មាសប្រាក់ប៉ុណ្ណឹងហើយមិនគិតដល់ស៊ីចាយឲ្យសบายហឺហារបួសបាននោះមិនអស់ព្រមអស់ចាមែនណាព្រះអង្គជុំជុំអ្នកបលឺដល់ព្រះព្រះសួរថាអ្នកភិក្ខុសង្ឃធ្វើអីជុំជុំហ្នឹងអត់គិតរហស្សលរហទានភាវនីអីទេហ៎ពីខោសំដាព្រះអង្គហើយគេកំពុងថាសើព្រះអង្គថាព្រះអង្គមកបួសនឹងប៉កែណារត់ចោលទ្រព្យសម្បត្តិមកបួសបានព្រះអង្គថាណែតថាគតប៉ុណ្ណឹងមិនទាន់អស់ចាទេនឹងកាលកោតជាទេមយៈណាអស់ចាជាងនឹងទៀតនោះទីអាមិនទៅព្រះអង្គកាលនោះព្រះអង្គសំដែងប៉ុណ្ណឹងព្រះអង្គនៅស្ងៀមពីខោសំរតនីព្រះអង្គអស់ចាមិនព្រះអង្គសុំសំដែងមើលបានព្រះអង្គនិទានប្រាប់អាត្មាសំដែងកាត់សង្ខេបខ្លីថាអញ្ចេះបបាទកាសិកៈរាជនឹងសៅរាជអត់មានកូនសោះពីរនាក់ប្តីប្រពន្ធអគ្គមហេសីនឹងនាំគ្នាប្ររពសមាទានសិល8ហើយនាំគ្នាបន់ស្រន់សុំទេវតាឲ្យបានកូនមួយដល់តែក្តៅដល់ទេវតាទេវតាចាត់កូនមួយឲ្យមកចាត់កពុទ្ធិសាស្ត្រនឹងឲ្យមកដល់តែចុះមកកើតបានតែ3ខែស្ដាច់3មកកន្លែងកាត់ក្តីដាក់ទោសអានេះត្រូវវាយប្រណេះរំពាត់អានេះត្រូវចងអានេះត្រូវចាក់ប្រណេះដាវដាក់ទោសអញ្ចឹងកូននឹងតូចប៉ុណ្ណាស្ដាប់ឮញោមឲ្យភ័យញ័រខ្លួនតត្រាត់ដល់ភ័យញ័រខ្លួនដឹងថាអូកូនអញភ័យលែងឲ្យមកកូននឹងដឹងខ្លួនពិចារណាថាឪពុកអញធ្វើនឹងវោវមានទោសខ្លួនឯងធ្លាក់ទៅនរហើយដល់អញ្ចឹងលែងឲ្យយកកូនមកសាលាក្តីយកទៅដាក់នៅក្រោមស្វេតឆ័ត្រកន្លែងឡើងសោរាចុះកូនបើកភ្នែកមើលទៅលើឃើញស្វេតឆ័ត្រពិចារណាកន្លែងនេះកន្លែងអីចឹងអូកន្លែងស្ដាច់
ហើយអញមកពីណាអញមកពីឋានសួគ៌ហើយអញមុនពីឋានសួគ៌មកពីណាអញមកពីនរោហើយអញមុនពីនរោនៅណាអញនៅកន្លែងហ្នឹងអញ្ចឹងពីជាតិមុនដំបូងកើតជាស្ដេចនៅតំណងហើយដល់លបាតទៅធ្លាក់នរោឡើងពីនរោទៅឋានសួគ៌បានចុះពីសួគ៌មកកើតដឹងជាតិអូអញលែងធ្វើបាបហើយធ្វើម៉េចបើអញសោយរាជទៀតអញមុខក៏មានបាបទៀតហើយអញចង់ទៅបួសទៅធ្វើម៉េចចេះទេវតាជាម្ដាយជាតិមុនមកប្រាប់ថាកូនឯងធ្វើកោធ្វើថ្លង់ទៅកុំស្ដីកុំនិយាយបានបានបួសហេតុតែចង់បួសធ្វើកោធ្វើថ្លង់ធ្វើខ្វិនណាញោមណា6ដល់10ឆ្នាំកូនស្ដាច់ដតីកូនអ្នកសេដ្ឋីដតីគេយកមកដាក់ទាំង500នាក់គេយកពិសោធន៍ប្រដាប់លេចំណីអាហារបាយទឹកប្រដាប់ហូបចុកអាម៉េចក៏ប្រពោធិសត្វនឹងខ្ចីមកមិនស្ដីមិននិយាយអស់6ដល់10ឆ្នាំហើយស្ដាច់ឲ្យគ្រូទាយថាកូននឹងប្រកែណាកាលដើមអ្នកមានបុណ្យឥឡូវកូនមិនចេះនិយាយដល់អាយុ16ហើយក៏ហៅគ្រូហៅមកទាយទៀតគ្រូហៅនោះនឹកថាឯងនិយាយថាល្អប៉ុន្តែកូននឹងវាអាក្រក់អញ្ចឹងធ្វើម៉េចទេដូរពីបងអើយតាមពិតខ្ញុំព្រះអង្គដឹងកូននឹងកូនកាតណីទេមិនល្អទេប៉ុន្តែកូនព្រះអង្គសុំពីទេវតាទៅឲ្យលើប្រាប់ថាអាក្រក់មិនកើតបានជាខ្ញុំព្រះអង្គថាល្អទៅឥឡូវព្រះអង្គទុកកូននឹងអត់កើតទេតោះលយទៅកប់ទាំងរស់ដាក់អាទេសេះអពមង្គលបោះទៅជាប់ខាងលិចកប់ទាំងរស់ទៅបាត់បានស្រាប់តាកៈមហេសីយំហ្មងម្ដាយអំបថាកូននឹងមិនកោមិនខ្លងទេព្រះអង្គឲ្យកូននឹងសុំឲ្យសោយរៀនបាន7ឆ្នាំមកស្ដាច់មិនព្រម7ខែមកមិនព្រមសុំសុំនៅ7ថ្ងៃព្រមថាឥឡូវដូច7ថ្ងៃនឹងកូននឹងនិយាយអត់អីទេបើកូននឹងមិននិយាយថាយកទៅកប់នៅតែមិននិយាយដល់ថ្ងៃទី7ម៉ែនឹងមកយំអោបកូនកូនណាកូនម៉ែដឹងច្បាស់ថាកូនឯងមិនមែនកោមិនមែនខ្លងទេប៉ុន្តែកូនឯងធ្វើពើកូនឯងនិយាយបន្តិចមកកូនម៉ែយំ6ដល់10ឆ្នាំហើយណាម៉ែស្រឡាញ់កូនឯងម៉ែអាណិតកូនឯងណាកូនឯងនិយាយមកកូនឯងមានរឿងអីនិយាយមកកូននិយាយមកឲ្យម៉ែអស់ចិត្តកូននៅតែមិននិយាយដល់តែម៉ែនឹងយំយំទៅយំពួកខាងពួកខាងគេហៅថាពេជ្ឈឃាតនឹងដាក់ទឹមសេះបយកទៅມັນយកសេះអពមង្គលយកសេះមង្គលມັນច្រកលិចទៅច្រកកើតយកទៅដល់ជីកម្ដៅដាក់កប់កូននឹងទៅរស់កូននឹងដឹងខ្លួនណាអញដល់ពេលហើយគេលះបងចោលហើយបើអញ្ចឹងអញអាចចេញបួសបានណាយកដៃកម្រើកកម្រើកកម្រើករួចដៃកម្រើកដៃស្ដាំរួចមកច្បាច់ដៃឆ្វេងកម្រើកដៃឆ្វេងរួចយកមកច្បាច់ជើងស្ដាំកម្រើកជើងស្ដាំរួចច្បាច់ជើងឆ្វេងកម្រើករួចបានចុះមកថ្វាយខោអាវស្លៀកពាក់ស្អាតលឹងដូចទេវតាសាក់កម្លាំងបន្តិចមើលសិនហោអីសាក់បានចាប់អទេសលើកអទេសឡើងប្រវល់វល់ខ្ញាល់ដូចជាប្រវល់ដំបងដល់អញ្ចឹងដើរទៅពីក្រោយខ្នងអ្នកជីកដោយសង្ឃឹមថាទោះបីវាចាប់អញញាត់ដៅនឹងក៏ចាប់មិនឈ្នះអញដែរអញទុកតល់តែឈ្នះហ្នឹងដើរទៅពីក្រោយសួរថាណែលោកលោកជីកម្ដៅធ្វើអីនោះអាពួកជីកម្ដៅនឹងមិនងាកមើលផងហាជីកម្ដៅកប់កូនស្ដាច់ហាតែមិនទៅកប់កូនស្ដាច់កូននឹងវាកោថ្លង់វាខ្វិនຕົកនៅនំជាងាយគេឲ្យយកមកកប់ចោលហ្នឹងកូននឹងថាណែលោកមិនត្រូវធ្វើអញ្ចឹងទេយើងតែជ្រកក្រោមតាមឈើណាមិនត្រូវកាច់តាមឈើកាប់តែឈើហ្នឹងទេអញ្ចឹងរស់នៅក្រមបបាត់កាសកៈរាជក្រុមការត្រួតត្រារបស់ស្ដេចកាសកៈរាជយើងមិនត្រូវរមិលគុណទេមិនត្រូវរមិលគុណបន្ទោសកប់កូនស្ដេចនឹងទេឯនោះខ្ញុំលើចឹងណាមកចេះអីបដៃអញនេះងាកមកមើលទីទៅមកពីណាមកនោះស្ដានណាយើងនឹងហ្នឹងយើងនឹងឯងដែលណៃប្រងកប់ហាអញ្ចឹងព្រះអង្គអត់មានកោផងព្រះអង្គអត់ខ្លងផងអត់ខ្លងទេយើងហ្នឹងស្រាប់ឲ្យចឹងព្រះអង្គតង់ទៅវិញព្រះអង្គកាលណាព្រះអង្គទៅវិញខ្ញុំព្រះអង្គបានលៀបសការៈខ្ញុំព្រះអង្គបានរង្វាន់ព្រះអង្គទៅវិញព្រះអង្គយើងមិនទៅទេអាម៉ា
ទៅប្រាប់ឪពុកយើងវិញទៅថាយើងរួចខ្លួនហើយគេបោះបង់ចោលហើយយើងសុំបួសអាម៉ាត់នឹងប្របួលទៅម្បានក៏ត្រឡប់ទៅវិញទៅប្រាប់ញីពីម្ដាយក្រោយទៅគេយកកូនចេញបាត់នៅឈរទាំងផ្លូវនឹងចាំមើលស្រាប់តែឃើញអាទេសេះមកទៅទេធ្លាក់ខ្លួនក្ដុកទៅមកធ្លាក់ស្លាប់មកកូនអញគេកប់បាត់ហើយកូនអញរត់ទៅសួរអាម៉ាត់អាម៉ាត់យកកូនយើងទៅកប់កូនយើងពង្រះណាកូនយើងស្ដីណាអាម៉ាត់ថាពនាងអើយពនាងកូននឹងមិនកោមិនថ្លង់ទេស្អាតណាស់ពនាងពីមែនទេអាម៉ាត់យីកូនចេះនិយាយដូចជឿតែមើលស្រាប់តែស្ដាច់នាំគ្នាទៅទៅហ្មងនាំគ្នាទៅអីនោះបួសផ្លែតជាតបោះកាប់មែកឈើយកមកក្រាលធ្វើកន្ទែលកន្លែងទទួលភ្ញៀវយកស្លឹកឈើដាំធ្វើថ្នាំដាំធ្វើទឹកសម្រាប់ហូបទទួលភ្ញៀវស្រាប់តែពួកស្ដាច់ទៅដល់លើកអាទឹកស្លឹកឈើយកមកទទួលស្ដាច់ខាត់ថ្នែព្រះអង្គព្រះអង្គវិញក្មេងមានទ្រព្យសម្បត្តិមានរូបឆោមល្អព្រះអង្គមិនគួរមកបួសលំបាកទេណាត្រឡប់ទៅវិញត្រឡប់ទៅវិញទៅសោរីសម្បត្តិអាចធ្វើបុណ្យអីក៏បានដែរឥឡូវយល់អញ្ចឹងក៏យល់ស្ដាច់ថាព្រះអង្គខ្ញុំព្រះអង្គទៅសោរីជាមួយស្រីស្នំក្រុមមកាសបាយមករយៈខ្ញុំព្រះអង្គត្រូវធ្លាក់នរករាប់លានឆ្នាំខ្ញុំសុខចិត្តដែរទេខ្ញុំអត់ទេខ្ញុំឆ្អែតហើយខ្ញុំចង់បួសដល់តាហេតុតែចង់បួសនិយាយទៅមិនស្ដាប់ឯណោះពយល់ពីអានឯសងសុំបីតែព្រះអង្គនឹងក៏នៅមិនបានប្រមាណឆ្នាំទៀតដែរព្រះអង្គមុខក៏នឹងស្លាប់ទៅហើយក្រោយពីស្លាប់ទៅមិនស្រួលអត់បានមកមនុស្សទេទៅនរកប្រែរាប់លានសែនឆ្នាំស្រេចលឿអញ្ចឹងបើចឹងអញបួសដែរអាម៉ាត់ក៏ចឹងបើព្រះអង្គបួសខ្ញុំក៏បួសដែរបួសទាំងអស់គ្នាអគ្គមហេសីបួសដែរអាម៉ាត់អ្នកមកទាំងអស់បួសឬតំណាងដល់អ្នកសាអ្នកសាបាត់សាចូលទៅបួសមកទាំងថឹកស្ដេច101នគរលឺថាវើយស្ដេចឯណោះកាសិការីគេមោះឲ្យមកយើងលើកតបទៅវាយដំយន្តនគរលើកតបមកដល់ឃើញលោកឲ្យក្រហមព្រាបជ្រះថ្លាពេកសុំបួសទាំងអស់គ្នាអញ្ចឹងថាលើកមកវាយគេមកឃើញគេបួសជ្រះថ្លាបួសទាំងអស់គ្នាក្រហមពេញព្រៃណែបងលើកឡើងថាមើលអស់ចាហ្នឹងកាលហ្នឹងអស់ចាជាងហ្នឹងហើយអញ្ចឹងបានលើកពីអានឯសងភ្នោះហ្នឹងវាអស់ចាអញ្ចឹងណាញោមណាអស់ចាណាបងលើកឡើងសំដែងប្រាប់អញ្ចឹងបានបញ្យលពីអានឯសងអ្នកណាបួសហ្នឹងបីតាព្រះអង្គកើតជាតិចុងក្រោយនឹងឃើញទេវទូតទាំង4ព្រះអង្គរមជោបាយទាំង4ឲ្យតល់តាបានឯអ្នក9គេមានក្នុងកាពីទេសនាព្រះ3និយាយមួយបែបក្នុងកាពីសត្រាសុបិនកុមារនិយាយមួយបែបប៉ុន្តែនិយាយខុសគ្នាឥឡូវយកតាមសត្រាសុបិនចុះអ្នក4ហ្នឹងគឺថាជួយជាតិជួយសាសនាជួយបានបុណ្យកុសលដល់ឪពុកដល់ម្ដាយផងដល់ខ្លួនយើងផងព្រះអង្គថាសំដេចភគវាស្ដេចស្ដែងទេសនាគាថា4បទថាភិក្ខុអើយចូលគ្នាយើងគត់ស្ដាប់ធម៌កំណត់ផលភ្នោះនោះណានរូសប្បរោះសធាស្រាច់ស្រោះបំពោះទាសាបានជាសាមណេរបាន4ប្រការប្រកបកัปបាជាសាមណេរនិញោមណាហាហើយបានបួសជាភិក្ខុថ្មីសាលសំប្របីផលនោះចម្រើនឡើងច្រើនជាថ្មីបើនឹងសដីថាបាន8កាប់បើនិយាយពីបួសកូនខ្លួនបួសអ្នកដតីឲ្យឡើងជាសាមណេរក្នុងសត្រានោះថា4កាប់ប៉ុន្តែបើនៅក្នុងកម្ពីខែ3ទេសនាគេថាបានដល់8កាប់បួសកូនខ្លួនឯងគេថានរូសប្បរោះសធាស្រាច់ស្រោះបំពោះកូនប្រុសសប្បរោះស្នែស្នងបានជាសាមណេរបានផល8ជាភិក្ខុថ្មីសល់កំ7ផលនោះចម្រើនកើនឡើងជាថ្មីបើនឹងសដីថា16កាប់បើបួសកូនខ្លួនឯងទៅជាភិក្ខុបានផល16កាប់បើបួសកូនអ្នកដទៃទៅជាភិក្ខុបានផល8កាប់មកកាប់នឹងញោមសោយបន់មកអាយុផែនដីតាំងពីផែនដីកើតរហូតផែនដីឆេះមិនដឹងប្រមាណលានឆ្នាំទេហើយអញ្ចឹងសោយបុណ្យកុសលខ្ពង់ខ្ពស់អញ្ចឹង
ចនីចនួគឺម្ដាយឪពុកនឹងបានសក់បានដោះរួចលែងទុកដោយសារអានិសង្ឃដែលប្រមោះកូននឹងហើយអញ្ចឹងម្ដាយឪពុកនឹងបានឯអ្នកណាបួសប្តីបួសប្រពន្ធជាសាមណេរបានផល13កាប់ហើយបើសិនជាបួសនឹងបួសប្តីបួសប្រពន្ធបានជាភិក្ខុបានផល30កាប់ហើយស្រីបួសប្រពន្ធណាស្រីបួសប្តីជាភិក្ខុទៅហើយប្តីបួសប្រពន្ធជាភិក្ខុនេះបានផល30កាប់ឯអ្នកបួសខ្លួនឯងអ្នកដែលមានទធាជ្រះថ្លាបួសខ្លួនឯងបានអានិសង្ឃ32កាប់ដែលក្នុងកំណាព្យក្នុងសត្រានោះគេថាទោះអ្នកឯណាទធាជ្រះថ្លាបំពោះអាត្មាហ្នឹងបានផល30សងជាសាមណេរអងជាភិក្ខុអង60សែនកាប់បើបួសជាភិក្ខុបាន60សែនកាប់តាមពិតទៅក្នុងសត្រាកំណាព្យគេជួនល្អណាស់អាត្មាឋានសម្ដែងយូរផ្លិចអស់ទៅមើលយូរហើយខ្ញុំណាអញ្ចឹងអានិសង្ឃអញ្ចឹងឯអ្នកដែលមកជួយគេនេះមិនមែនកូនមិនមែនចៅមិនមែនអ្នកដើមបុណ្យ9ទេប៉ុន្តែមកជួយគេបានអានិសង្ឃមកកាប់អ្នកជួយហែហោមអមដំណើរបានអានិសង្ឃមកកាប់អ្នកបួសចៅអ្នកបួសក្មួយបានអានិសង្ឃពី6កាប់ទៅ8កាប់ណាខ្ញុំណាអញ្ចឹងបានអានិសង្ឃសិតតែមកកាប់សិតតែរាប់កាប់អញ្ចឹងណាហើយមកកាប់នឹងបានមកអាយុផែនដីមិនធម្មតាទេកើតឡើងមានទ្រព្យសម្បត្តិមានយសស័ក្តិមានបរិវារឡើងគេបានឡើងតំណែងគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូររូបក៏ស្អាតបញ្ញាក៏ឆ្លាតនឹងឲ្យអានិសង្ឃអ្នកពំពោះគេខ្ញុំឃើញណាហើយយើងធ្វើបុណ្យជើងកាលបានបុណ្យមួយជាតិពីរជាតិប៉ុន្តែបើធ្វើបុណ្យបួសបានអានិសង្ឃសិតតែរាប់កាប់អញ្ចឹងបានជាគេនិយមពំពោះកូនគេណាមិនថាតែញោមទេឲ្យអាត្មាអាត្មាពំពោះទាំងអស់ហ្នឹងអាត្មាចង់បានអានិសង្ឃដែរព្រោះអ្នកពំពោះគេបានរាប់កាប់អ្នកជួយដាំជួយចាក់ជួយចែកជួយលីជួយសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពែងដោយចិត្តជ្រះថ្លាបានអានិសង្ឃមកកាប់ដែរហោហើយរហូតជួយខ្នះខ្នែងគេទៀតព្រមទាំងចូលបុណ្យគេខ្លះទៀតបាន6កាប់ទៅ8កាប់ទៀតណាញោមណាឃើញណាហើយតាំងពីអ្នកភ្លេងអ្នកផ្លាត់ដល់បើលេងវាយភ្លេងដេញដំប្រគំផ្លំកោតពិនទៀតអានិតកងស្គរត្រជាបៃឈ្មោះខំឆៃយ៉ាំលបានឡាំជីគេសពបែបយ៉ាងបានបុណ្យបានអានិសង្ឃកាត់ថ្លៃមិនបានអ្នកមកជួយចាក់ជួយចែងលាងចានឆ្នាំងលាងប៉ាន់លាងពែងចិត្តបលែផ្លែឈើអ្នកដាំអ្នកស្លោស្លុកថែមប្រហុកថែមបើថែមប៊ីចេងទាំងចាស់ទាំងក្មេងសុទ្ធតែបានបុណ្យបានអានិសង្ឃកាត់ថ្លៃប៉ាន់ប្រមាណមិនបានទេហើយចឹងអានិសង្ឃផលភ្នោះនេះច្រើនណាស់សូមប្រគុណម្ចាស់នឹងនិមន្តជ្រាបបើសំដែងទៀត2ម៉ោងមិនអស់ផងសូមនិមន្តទទួលសាធុស្ដាប់អានិសង្ឃនៃការធ្វើបុណ្យបំពោះមានសពគ្រប់ទាំងអស់អនុថែដែលបានសម្ដែងរៀបរាប់មកបាញ់វិញញាតិញោមទាំងអ្នកមានបំពោះប្តីទាំងអ្នកបំពោះប្រពន្ធហើយទាំងអ្នកបំពោះកូនបំពោះកូនអ្នកដតីអ្នកបំពោះចៅសិតបានបុណ្យបានអានិសង្ឃទាំងអស់តែក្នុងនេះក៏មានសំណួរសាកសួរបន្តិចទៅទៀតមួយសំណួរទៀតទេអញ្ចឹងញោមក៏ឆ្ងល់ឆ្ងល់ហើយខ្ញុំកូណាក៏ធ្លាប់ឮដែរថាអ្នកដែលធ្វើបន់ពពោះកាលណាបើមិនបានទិញស្បង់ទិញស្បាយត្រៃជាពពោះកូនទេនោះអត់បានបន់អត់បានអានិសង្ឃទេឮគេថាអញ្ចឹងហើយតើអត់មែនឬក៏មិនមែនហើយបើបើសិនជាបានបានយ៉ាងណាដែរអានឹងប្រកេនអនុថែហើយប្រកេនអនុថែបញ្ចប់ពធទេសនាតែម្ដងទៅព្រោះអនុថែត្រូវអានឈ្មោះអានអីជាបន្តទៀតសូមរត់ទៅនិមន្តតាមពិតទៅស្មានរួចខ្លួនដែរហើយអេញាតញោមប្រញាប់ទៅផ្ទះសញោដៃមកអាចជាប់ត្មងពុទ្ធប
រស័ទទាំងឡាយប្រគុណម្ចាស់នឹងសួរដល់ហើយបើញោមខណ្ឌជាកំខណ្ឌអាត្មាញោមនឹកថាលោកគ្រូអីមួយនោះមានរៀងធាត់រៀងសអនោះសួរគេសួរមិនឈប់សោះបានតែសួរគេផងមកគេចប់អីយ៉ាងហើយបើអញ្ចឹងទេញោមបើអាក់អន់តូតុនសពុនបតីអីអាត្មាមិនដឹងទេគុណម្ចាស់អ្នកសួរឯងញោមណាហើយប្រគុណម្ចាស់ហ្នឹងត្រត់ឡើងបើកតកលយានមិត្តស្ដាប់ហ៎ម៉ោង8យប់អីហ្នឹងនឺរាល់ថ្ងៃអាត្មាហ្នឹងក៏បើកស្ដាប់ដែរផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតពេញពិភពលោកពុទ្ធបរិស័ទរឿងនេះវាជារឿងចែកបន់គ្នាឧបមាដូចយើងធ្វើបន់អញ្ចឹងយើងធ្វើបន់បានបន់ហើយបើមានគេចូលដែរយើងបានឲ្យគេបានបន់ផងអញ្ចឹងអ្នកបបួសកូនប៉ុន្តែមានគេសុំចេញត្រៃចេញជាពរចេញបាបសួរថាយើងអត់បន់ណាយើងនឹងវាបានបន់មិនអត់ទេស្ប៉ុន្តែយើងចែកគ្នាបើយើងមិនឲ្យគេចេញទេបានបន់តែម្នាក់ឯងនឹងហើយដល់តែយើងឲ្យគេចេញដែរបានបន់ដល់គេផងដែរអញ្ចឹងយើងនេះបានបន់ពីចិត្ត2ជាន់បានទី1ជ្រះថ្លាឲ្យកូនបួសអានឹងបានម្សាបានទី2រំលែកបន់នឹងឲ្យអ្នកដទៃប្រៀបដូចថាបន់នឹងជារបស់មួយយ៉ាងដែលយើងមានហើយបើយើងមានរបស់មួយយ៉ាងដូចយើងមានលុយឲ្យលុយទៅគេมันបានបន់ណាហើយបើយើងមានបាយឲ្យបាយទៅគេมันបានបន់ឥឡូវយើងបានបន់នឹងហើយយើងឲ្យបន់ទៅគេបានបន់មួយជាន់ទៀតណាញោមក្តាមានកូនបួសឲ្យចែកគេបានបន់ផងទៅបានបន់ទាំងអស់គ្នាហើយផ្សារសាច់ផ្សារឈាមជាញាតិមិត្តកុំឲ្យជាតិក្រោយទៅកើតជាទេវតាកើតម្នាក់ឯងហ៎បើថាទៅទេវតាមានទេវតាគេនៅក្បែរក្បែរដែរអានឹងល្អប្រយ័ត្នតែគេឲ្យទៅកើតជាទេវតានៅកណ្ដាលសមុទ្រម្នាក់ឯងអត់មានអ្នកនិយាយជាមួយទេហើយសង្ឃឹមទេវតានឹងប្រើទូរស័ព្ទនឹងអត់ផងហ្នឹងបើអញ្ចឹងទេតើតើវាមានគ្នាគ្នាអញ្ចឹងដែរហើយជួនកាលកើតមកជាមនុស្សអត់កូនទៅទៀតហើយមិនស្រួលមានកូនក៏ក្រញាតទៅទៀតអញ្ចឹងមកពីយើងមិនចេះផ្សារញាតបាទអញ្ចឹងផ្សារញាតទៅមិនអត់បន់នេះបានបន់ប៉ុន្តែចែករំលែកគ្នាណាញោមណាអានឹងមិនអីទេកុំឲ្យយល់ច្រឡំថាទេអញបានពេញត្រៃអត់បន់អត់ទេយើងអ្នកចំណាយកូននៅបួសទៅហើយរឿងអីអត់បានបន់ធំជាងគេណាគ្រាន់តែចែកបន់ដល់គេទេហើយចែកគ្នាទូលទៅក៏បានបន់ដែរហើយសុំថ្លែងអំណរគុណញោមបាន